នសាវជាខ្មែរពិភពលោកទីទីប្រាប់ថាប្រតិបត្តិភ្នំពេញមិនថាមើលពីជ្រុងខាងណាមុខមាត់វាជារដ្ឋាភិបាលខុសច្បាប់ជារដ្ឋាភិបាលចោលព្រៃប្រើអំណាចហិង្សាជាសង្កត់បំបត្តិសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋយ៉ាងអិតអៀនខ្មាស់ទៅទៅសោះព្រោះវាមុខក្រាស់ជាពិសេសគឺអាខ្វាក់ម្ខាងនៅវាអួតអាងថាវាជានាយករដ្ឋមន្ត្រីជាអាស្ដេចអីក៏មិនដឹងនោះដែលអាស្ដេចកំប៉ោងវាចេះតែតែងតាំងឲ្យតែផុតផុតពីដៃធ្វើឲ្យថោកតំណែងឋានន្តរជាស្ដង់ជាស្ដេចអរលីគឺមិនខុសពីងារជាលោកឬឯកឧត្តមឬក៏អុកញ៉ាដែលតបថ្ងៃស្ទើរតែคล้ายទៅជាពាក្យជេរទៅហើយនោះឯណាត្រូវគេហៅថាអាអុកញ៉ាគឺដឹងតែពីពួកអាក្រក់ជួជាតិកាប់បំផ្លាញព្រៃឈើឬច្បាមដីធ្លីប្រជាពលរដ្ឋក្រីក្រមកវាធ្វើឲ្យខូចងារខូចឈ្មោះគេអស់ហើយអាខ្វាងនឹងគោជោបឬគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតពេលនេះកំពុងតែប្រជុំនឹងសម្លេងស្រែកឲ្យខ្មែរបដិសេធកុំចូលរួមការបោះឆ្នោតនៅខែកក្កដាខាងមុខដរាបណាស្ថានភាពនយោបាយកម្ពុជាមានការកែលម្អគណៈបកសង្គ្រោះជាតិបានត្រូវអនុញ្ញាតឲ្យចូលរួមការបោះឆ្នោតហើយមិនដោះលែងទាំងសុខាជនិងអ្នកដទៃទៀតចេញពីគុកពេលនោះគូជបលកាលពីថ្ងៃច័ន្ទបានចេញផ្សាយលិខិតរិះគន់បុគ្គលខ្លះដែលបានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរធ្វើពហិការការបោះឆ្នោតនិងទាមទារឲ្យអ្នកសង្កេតការការបោះឆ្នោតកុំចូលរួមសង្កេតគូជបលទឿនថាច្បាប់អនុញ្ញាតឲ្យផាកពិន័យអ្នកណាដែលរារាំងប្រជាពលរដ្ឋមិនឲ្យទៅបោះឆ្នោតតែនេះព្រោះថាការពីថ្ងៃសៅរ៍ចុងសប្តាហ៍កន្លងទៅនេះលោកសំរងស៊ីបានអំពាវនាវឲ្យខ្មែរកុំចេញទៅបោះឆ្នោតណាស្នើឲ្យគណបក្សសង្គ្រោះជាតិមិនមានវត្តមានក្នុងការបោះឆ្នោតលើកនេះទេនោះហើយលោកគុលបញ្ញានៃអង្គការ Confrel ឬគណៈកម្មាធិការដើម្បីការបោះឆ្នោតសេរីនិងយុត្តិធម៌ក៏បានចោទសួរពីភាពត្រឹមត្រូវតាមច្បាប់វិជ្ជានុគមភាពរបស់ការបោះឆ្នោតលើកនេះផងដែរក្នុងបទសម្ភាសន៍មួយកាលពីថ្ងៃទៅខ្វះកាដលោកសំរងស៊ីចេញមុខប្រឆាំងនឹងការបោះឆ្នោតនេះជាប្រផ្នូលល្អសម្រាប់ខ្លួនលោកសំរងស៊ីត្រូវតែបន្តបង្ហាញឲ្យខ្មែរឃើញថាលោកមិនមែនជាតួអាយ៉ងរបស់យួនដោយដែលមានមតិជាច្រើនគេចោទលោកនោះឡើយយ៉ាងណាក៏ដោយរលតង្វើនឹងពាក្យសម្ដីរបស់សំរាស៊ីនៅតែបន្តបង្កជាចំណល់និងសំណួរមិនចេះចប់ក្នុងចំណោមខ្មែរដែលធ្លាប់គ្រប់គ្រងលោកបាទទាំងនេះព្រោះតែភាពល្អក៏ក៏នៃជំហររបស់សំរាស៊ីគឺខ្វះតម្លាភាពម្ដងធ្វើអ៊ីចេះម្ដងធ្វើអ៊ីចោះឲ្យគេចាប់បានគួរស្ដាយតែខ្មែរនៅតែមិនអាចស្រោះចិត្តគ្នាចូលរួមការតស៊ូក្នុងគ្រប់វិស័យនៅជុំវិញមេដឹកនាំណាម្នាក់ដែលគេអាចជឿទុកចិត្តបានគួរស្ដាយណាស់ដែលខ្មែរសព្វថ្ងៃខ្វះធនធានមនុស្សយ៉ាងគួរឲ្យមួម៉ៅជាទីបំផុតនោះម្នាក់ម្នាក់ចេញមកបើមានឈួតលបែងទេក៏ឈួតអំណាចឬក៏ឈួតចៅហួយស្រីយួនឈួតលុយកាក់ពុករលួយបានតាមពីលើដល់ក្រោមមនុស្សហើយបានជារោគមេដឹកនាំដែលកាន់តែកាន់សិល5ឲ្យបានជាប់ខ្លួននឹងមិនបានយើងមានអ្នកខ្លះបន្លំធ្វើជាសង់កោក្បាលប្រងោលក្រូជីតោតែក៏បិទសេចក្តីលោភលន់មិនចិត្តអ្នកខ្លះអួតអាងពីចំណេះដឹងមានសញ្ញាបត្រសញ្ញាឃើញធំដុំតែក៏នៅតែមានគំនិតរកកំផែលស្វែងរកតាមអំណាចនិងលុយកាក់អាចតែគេដណ្ដើមតំណែងជាប្រធានដែលមានតែក្នុងនាមរបស់ខ្លួននោះបាទត្រឡប់មករឿងបោះឆ្នោតដែលនឹងប្រព្រឹត្តទៅនៅខែកក្កដាដែលជាប្រព្រឹត្តបានឬមិនបានទេប៉ុន្តែបើសិនជាអាខ្វាងវាចង់ធ្វើវាធ្វើខ្មោចអីក៏បានទាំងអស់នោះអំណាចក្នុងដៃវាព្រោះតែថាធ្វើទៅហើយតែមានខ្មែរទៅចូលរួមទេខ្ញុំថាពេលនេះអានរកខ្វាងវាដល់ច្រកវាហើយបាទព្រោះវាដើរថយក្រោយលែងរួចទៅហើយតែក៏មិនប្រកាសបាទព្រោះអានេះមុខក្រាស់និយាយទៅវាយល់ព្រមក៏មិនដឹងនៅប្រហែលកែទៀតដែរបាទ
Tông đầm mẹ dàng về cùng áo miên nẹ na từ chuối đọc con viê đôi lưng môn môn và về na viê tờ chó và miên sức hợp cài chi sạch mau cho được chuối viê. Và áo ca NGO xinh xinh còn nếu mình tên tập quạt thang mình cho ruông sân kết cá rư có mình cho ruông tới nô bỏ mùi chùm nuôn từng ai lê chùm nuôi bị bỏ ra tê mình mùi chùm nuôn thế là từng ổn nô kê cho chúa thâm rạp ổng ca nông sốc nông ổn rạ chiếc bàn trâu cầm mắt ở nấu chùm lọt ngay thì mà phải bay mê xa nâng đắp bầm bay cả cả đà bác kêu nó dù thiệt đá tại bà phật tên mà chàng lùi kê thâm rạc thà cả bà chân nọt lưng nì mình ai từ tu dốc bàn lo á khoang về thuê trâu bê hãy kê mình cầm trô mình ai lùi đọc trong sân kê ca đô chìa nịt phách rư cầm phrâu ê ơ nâng á khoang ba chìa bọt sáu tại chìa mối gần áp bạc côn chừng bia tập bà nọc bê lý dân khơi thả gần áp bạc nạ khắc đà xì bê á khoang bà xì bê yuôn xì bê ê nâng và phong sinh tách ở bằng một trang mà tê pháo cho ruộng ấy có bắt chiên ở cho ruộng ấy thì ở miền phải được xài thế thì bạn có ấy tê tê là hai được trăm có ấy sao hai nốn về nên chỉ riêng là mới khơi bắt cái tập quát thả cho nên bà phong sinh tách thì bắt chá bùm rá rồi bà phù ở khoảng và mai chọc cỏ rồi bằng một xe đà ron cỏ vang từ chùa ruộng cả bò snout đại dương được off nghĩa cứ như bà ta hỏi tha vì chỉ cả bò snout để sao bạn mai chọc cỏ có bằng hai mục chỉ bà ta hỏi tha chết cả vậy à khoang cả pin mà sơn mình trong cả chun po chăm mây rồi bò vía địa bàn uất an làm pi chốt chay rồi bò vía trong cả phơi thiệt là thị và chia thêm vào tay đời lúc bầm bạch trao cả nạ bạc và trắng tại mùi đại xâm chia cả nạ bạc và trắng đồ bọc Campuchia nông ai ca tìm mà sâu mây nụ đá nông xa chùn bô xăm mây đồ bọc vía à khoang bà nông tiêu nhiều ở khmai cực rút và cho chmô ai cho ruộng bọc náu trở rơ ra tha bị bà thamay đại là mình chia ra tha vị ba là vấy trao phí ra tha vị ba để đi sang rồi bỏ về nâng tiết. Vì tha, ai ta bỏ sáu tháng ngày mà phải trông buôn cả cả đa công bày khan, đồng bày phòng rưng, xích thích rồi bỏ về chia bố rách nông thả nạ chi mà chá chô cơ Việt Sna, nấy cổ tế rồi bỏ khuôn, là chọc uốt. Nói là chẳng, chạy nì dây bị xích về chia bố rách, về bố quát thưa ba tốt cam tiên tia xích ở rô nâu, sức miền đầy xì vì ai bố lý bê em rồi bỏ viên nó bằng crap đôi chai đôi chma bê viên trong bàn sân lạc sân out rồi bỏ kế vì ta ao ta thao ta ao lưu cả trăm ca rinh nghi cắt đề ở phì rôn chạm mùi ta rôn chạm mùi tái bê là kế thôi bà tục cam xong đùm làng bà khai ở đó công rất là kế ai rôn nào bà nâng vía mình chỉ ở thể hiện thật dù bằng xâm lạp kê đôi sạch thiệt và rừng ý cả nấu vì thầy về thế mình dù muốn như thế còn tên sạp lịch tế và vì nước xâm lạc đặc mai nên sẽ tệ xâm lạc đầy rồi bỏ sạch priếp sạch lộ lốt sạp lịch chẳng rồi nhận là đó tế xâm lạc chấp đoàn âm lạc ai ai chẳng rây đã về miền này tại mùi khóc bị dớn đáy của miền tại pi đô dớn đoàn khuôn của miền tại mùi đô dớn như hai và chấp đoàn âm lạc ở việc tiết tâm mai dớn nào Campuchia miền kia mình tách chiếc đập liền nhẹ thế à khoang nâng côn chưng bốc trang à tìa bạo tìa băng à bôi sụt rươn à sau sụt khà nấp sụt rươn à yên buồn hiền chăn đa ra quân kim mà chắp hết đây à lạ mà chẳng khăng á bộ viên miền trăm mơn của mùi mơn nè ba trăm mơn nâng đọc liên vừa mà nâng bộ viên trăm nè bà chôm nâng bà chìa bộ rắc Campuchia mùi phân nè bà kênh tại đa chân viên nâng có tích ở thả hơi đi chnê xong cùng khai bộ viên khoảng phê bà lúc ế xanh đã là bộ ế xì nẹ prai bà răng vì sát tổ vật tì đọc bà mối bàn sài prác bà chìa bộ rắc đã thất nô kram cả chí chân kia thường quát rồi bỏ chân phát ca thà bà nẹ prai nha chật thà trâu tê chốc bòm ra vỉa nẹ có
nâng lên sở rầy phiếp mùi rùm phịch. Chấm mình bàn xong ở nhạc, lướt đầy xùm phồn, chân đạch ca. Đầm bây có đua rùm lùm viên ưu tê, chấm khen thật xong ở nhạc, chốc cầm trô vía. Mà nhạc chốc cầm trô vía, nhạc nâng khơi thà, mình khóc bị rụp chùm lại dạc đỏ thông. Đã bàn trâu kịp đó tùm rô trên phía cọng. Vía còn đua rô lùm hãy bạch bạch kia bầm này tôi thông cọng tùm ngon khuôn rồi bỏ vía. Bác bà lúc ý chán đô la bộ ý xí miền kì vịt ở rõ nâu dù mùi dương sắp thái. Lúc chú bác chê nâng pháp bom bồn khám ai tu tâu được nè. À khoang về miền phânê tầm mùi. Vía tụ bàn phânê tì na dô mọc sốp mọc cam đàn và cam mọc hiếp rồi bỏ lúc nè. Bà ơn lúc nhạc nâng pháp này ở vía tầy nông. Tao vía tạo bán đầy bì na chạy mà lê. Đầm đầy vía đâm lúc nhạc. Mà vía mình chạy đầy tầng lúc bì lúc nhạc tầy nông. Bà bán sức đầy thà dưỡng sốc xa hạ ca cho mùi vía tớ. Bộ vía con nó đua luôn ai mà. Ta thuê dạng na từ khoài dưỡng chạp đám khi ở lực đăng rượu nâng. อลูเนียนเมนสตาปเจตีกรุปรับอ่านกาปีมาเซลเมนนกนองเนตีปินิปินุกสมบานเลือกโยกพุทธเพียกอในสุบันเนมิตจำนวนประมัยปีถึงอ้อตับประมุยประกาศรบบประบาดปะเซนติในรัฐกาซอลในกิจการเฮาท้าปะเซนติกาซอลนึงมาจุมเรียดไอสกายนิชยังสมเชยโลเนียนสตาปตุมเนียรบบเปรสมาสัมพุต อัมพีกาโยซับประเวทประกาศอรบสไลด์ดาวกรุปประพุทธศาสนาครองพุทธกาลรูปนี้ดาวพุทธเพียกรณ์นี้หนึ่งอ่านดาวบรามีอรเนียมเชื่อมันสกอลเดย์ยำต่อชิบัยโยปียูทูบมาบ้างสมบัติประบุญพระมหาปัสสัตติกาสอตรงพระสมบัติมรรคเครื่องพระเป้ากันไหนมีตะกอกตรังกันบ้างตายตรงนี้นานาแต่ตะปัวดอกก็ ให้ตัดตามชนในชรังเวงได้เมียนมนุษย์สัตว์ท้องการจอดไรบ้าเตยเจตอาลออัตมิโกโกลออกมาติดนาซอพระสมณะสันตุตรงเชียวโกตามพระสมบัติท่านอมนัสโตเตยพวกมเตยเดชกามันเลียนจัดบริสุทธิ์ระมัดประกอบด้วยอากาศแต่จังบุญที่ตัดใดมันบานตรงเตยตามฉบับมิมวยกำลังจังแต่บานเราบาดบอกเตยมิมวย มีต้นเหตุพอสมควรบัตรเรียนมีมวยมีจัดการโคเคลนมวยคือเกิดเพื่อบัตรเรียนกลางเปิดโฮดมาบรรดาเรียรถเจ้าสกมนาถรถเจ้ากลางเนียจิมกบอนอกเนียเตยเนยตามดาวจงกัดหมดเนียเนียไตรพนมกลมหมอนอกสิ้นเพื่อบ้านสกตรัวบ้านรวยสมดอกอ๋อติดตกพัดกระดับบ่าสุบันจีดอก แต่มาปัตตังเจกาสอตรงประสบบันนิมัตเคยใบมวยช่างเมื่อฉันพองชายพองนังจีรีพองพระสมณะสันตตรงเคียกอตามประสบบันนิธาอำนาจต่อเต๋อตกเต้นนังการเมียนแฮทเทคใบยางตีมวยมนุษย์ทั้งหลายคือปุ่มมาไตเรจิกาขับบันไดนังสมณะสีเปลี่ยนทั้งหลายมันประกอบด้วยตลอดทอดต่อตีปีปุ่มรุกขะเทวดาอาระเทวดา อาการสเตวดาแจ้งออกมาหนังมันกำเสริมการทอเล่าติใบในพงเพคละเมืองเซนแสตรางผู้ปิดต่อตาลอยสำนักสุ่มอ่อดำน้ำดำดอยพอมกรบกรอนมันพ้นหนุ่มน้องสิไรตรีกาเล่าสบันที่ดอกมวยพระบาทต่อตันติกาสอตรงพระสบันมัดเคยเกยเยอะคลังจันนำลายมือทางหลัง แต่เราอยากเป็นดอกโกจูปอมได้ออยตะเวงรัชมาสัมปตรงเพียกอตังสบันนิธาอำนาจต่อเต๋อพวกพิโทสร้างได้ชิมบุกน้องศาสนาตถาคตกัตตะคางเรืองเล็กจังบ้านปัจจัยบนภูไห่เพิ่มจังจังมาธนาคุ้มพวกอัตบาเมียนเย็นมาสหลายข้อเป็นในดาตถาคตเตชนาตูเมียนุซึ่งมันเอาใจอ่อนในปัจจัยบนเต๋อ มันจังอัดบางขณะไว้ลอยอ้อยคอมใจคำจัดบองในโลกแพะโตสะโมหะเป็นพอดพิษนันเจ็ดอ้อยคอมเปิดประตายสถานคือเซลสมาธิปัญญาอัดบางหมดมวลเหมือนเต้นตั้งใบเจ็บใจประจันใจหนักเปลี่ยนต้นตาดองสถาคตโจไปหนักเปลี่ยนออกการทดลองสิยูอังวันเต๋อพวกกระเพาะทั้งหลายเตยจีนวอลเนียปลายทอดบอสถาคตได้เจตนาบริจิโนโจ
ឲ្យតែបានទៅរស់ល្បីសบายលើគេដើម្បីឲ្យបានវិការៈច្រើនបានឋានៈខ្ពង់ខ្ពស់ឥតខ្លាចបាបសោះគឺពួកភិក្ខុទាំងនោះហ៊ានយកធម៌សម្រាប់ព្រះនិព្វានទៅដូរយកបច្ច័យ4ច្បិនគម្រប់ទី12ព្រះបាទបសន្តិកោសរទ្រង់ប្រាស់ច្បិននិមិត្តឃើញឆ្លុកលិចអំបាញ់អំដែតព្រះសម្មាសម្ពុទ្ធទ្រង់ជាកតាមព្រះសវណ្ណមេថាអំណះតទៅនឹងមានការប្រែប្រួលនៅកលាបតីក្រោមដោយហេតុថាអ្នកលងខ្លៅត្រូវបានលើកធ្វើជាអ្នកដឹកនាំមានយុទ្ធសាស្ត្រពុះពោះប្រដែតំណឹងមានអំណាចរួចហើយគេលើកតម្កើងតែមនុស្សលងខ្លៅដូចគ្នាឲ្យស្រដីលើអ្នកប្រាជ្ញឬបណ្ឌិតតម្រូវឲ្យអ្នកប្រាជ្ញឬបណ្ឌិតស្ដាប់បង្គាប់អ្នកលងខ្លៅវិញអងច្បិនទី13ព្រះបាទបសន្តិកោសរទ្រង់ប្រាស់ច្បិននិមិត្តឃើញថ្មមួយដុំធំប៉ុនផ្ទះអណ្ដែតទឹកដូចជាទូករួចរត់ទៅបាត់តាមខ្យល់ទៅព្រះសម្មាសម្ពុទ្ធទ្រង់ព្យាករតាមព្រះសម្បត្តិនេះថាអំណះតទៅយុសៈគង្គពោះនឹងត្រូវបានទៅខាងពួកអ្នកអត្រកូលពលគឺពួកអ្នកប្រកោថោកទៀតអវិជ្ជាត្រូវបានលើកធ្វើជានិមន្តធំធំចំណែកឯពួកមានតកូលអត្រឹមត្រូវសច្ចរិតចិត្តធម៌ពិតពិតត្រឡប់ទៅជាធ្លាក់ខ្លួនក្រខ្សត់អ្នកផងលែងគោរពកោតក្រែងគឺគេមកគ្នាគោរពកោតក្រែងតែអ្នកអត្រកូលទៅវិញម្យ៉ាងពេញទៀតគេនឹងលែងធ្វើជាវរៈកិច្ចចំពោះព្រះសង្ឃដែលមានសុខមរតកតែបែរជាគោរពរាប់អានតែវិខុអញ្ជលីដែលទ្រុះសល់ទៅវិញពុទ្ធវិខុសង្ឃដែលប្រព្រឹត្តត្រឹមត្រូវតាមវិន័យតាមសំឡប់ជាស្ចាត់ព្រាត់ទីប្រជុំសង្ឃទៅនៅឯក្រៅបាត់អស់ទៅច្បិនទី14ព្រះបាទបសន្តិកោសរទ្រង់ប្រាស់ច្បិននិមិត្តឃើញសត្វកង្កែបតូចៗលោតដេញខាំពស់វែកធំធំហើយទំពាស៊ីលេបបាត់ទៅព្រះសម្មាសម្ពុទ្ធទ្រង់ព្យាករតាមព្រះច្បិននេះថាអំណះតទៅលោកនឹងអត់អន់ទៅនៅក្នុងគ្រាដែលមនុស្សទាំងឡាយសឹងប្រាស់ទៅដល់កម្លាំងកាមរាជៈមកខាងខ្លាមានកិលេសតណ្ហាគ្រប់បង្កប់ជាប់បណ្ដាលឲ្យប្តីស្រីຕົកចិត្តនៅក្រោមអំណាចប្រពន្ធក្មេងៗទាំងគ្រប់សម្បត្តិសពការពើក៏នៅក្នុងកដាប់ដៃប្រពន្ធថ្មីៗទាំងនោះដែរតើបើប្តីខ្លួននាំអំពីត្រូវសម្បត្តិផ្សេងៗប្រពន្ធថ្មីៗតែប្តីមិនទោះជាប្រមាថតបតទៅវិញកំផានប្តីឲ្យលុះក្នុងម៉ែរបស់ខ្លួននោះស្មានខ្ញុំកំដរច្បិនទី15ព្រះបាទបសន្តិកោសទ្រង់ត្រាស់ច្បិននិមិត្តធ្វើរាជហង្សហើហើហោមបាត់ក្អែកបើឯទៅណាវិជាហងក៏នៅទីនោះដែរព្រះសម្មាសម្ពុទ្ធព្រមសាស្ត្រាទ្រង់ជាកតាមសម្បត្តិនិថាអំណះតទៅពួកព្រះរាជាក្នុងឋតយៈតកូលនិងពួកអ្នកដែលធ្លាប់នៅក្នុងតកូលខ្ពង់ខ្ពស់មានវិជាបើទៅជាហាហោមពួកល្ងងខ្លៅនៅក្នុងតកូលទៀតទៀតដែលមានអំណាចដើម្បីទៅសុំបុណ្យសុំយុសាពីតកូលទៀតទៀតមកវិញច្បិនទី16ព្រះបាទបសន្តិកោសទ្រង់ត្រាស់ទូលទៅព្រះបរមសព្ទាថាខ្ញុំម្ចាស់យកច្បិនឃើញពពែដេញខាំខ្លាបើតាមច្បិននេះតើនឹងមានកើតហេតុភេទទៅជាប្រែទូលយ៉ាងណាដែលទៅព្រះអង្គអោព្រះជាម្ចាស់អើយតាំងពីកើតមកខ្ញុំព្រះអង្គពុំធ្លាប់ឃើញពុំធ្លាប់ឮថាធម្មជាតិជាសត្វខ្លាវាតែងតែខាំស៊ីពពែប៉ុន្តែខ្ញុំព្រះអង្គបែរជាឃើញពពែដេញខាំស៊ីខ្លាវិញមិនតែប៉ុណ្ណោះខ្ញុំព្រះអង្គបានឃើញថាពងខ្លាក្រំទៅឃើញកពែលឹមលឹមពីចម្ងាយកងនោះមកដាក់មេផាយបោយ៉ាងលឿនចូលព្រៃធំលាក់ខ្លួនចំងំព្រោះខ្លាចកពែខាំទីព្រះសម្មាសម្ពុទ្ធទ្រង់ជាកងទីព្រះច្បិននេះថាខ្វាយព្រះពរមហារាជលោកចំណែចេរកាតទៅមុខទៀតពួកបណ្ដាជនដែលអត្រកូលហើយអវិជ្ជាត្រូវទទួលបានសេចក្តីប្រោះប្រានឲ្យឡើងធ្វើជានិមន្តធំអាចជនបានមានពូជតកោពងពួកបាទៅជាអព្យោធ្លាក់ខ្លួនទៅជាអ្នកកំសត់វិញអ្នកធំគេជឿតាមតែសេចក្តីវិនិច្ឆ័យរបស់មន្ត្រីក្មេងៗដែលគេប្រវាញ់មាសប្រាក់យកប្រាជ្ញាជារបស់មនារិះធ្វើជារបស់ខ្លួនថែមទាំងឲ្យចាប់រិះនោះធ្វើទរណកម្មទាំងសំហើយថាឯងមិនបានជាឈានយឹកមាននឹងនិមន្តជួនកាលមានទៅដល់ធ្វើទុះបីកាត់ដៃកាត់ជើងយាយខ្មោះផងលោះហើយអ្នកមានពូលប្រកបពងពោះនោះចេះតែភិតភ័យព្រឺបារម្ភខ្លាចគេរកឃើញ
េនឹងចាប់ចងខ្លួនយកទៅធ្វើទុបីម្យ៉ាងវិញទៀតក្នុងសាសនារដ្ឋាភិបាលក៏មានការហេតុភេទដូចគ្នានេះដែរគឺពួកវិខុសទ្រុសតើចេះតែរឹករឿងហេតុចាប់ទោសសឹកកំហុសពួកវិខុសដែលមានសល់ល្អបរិសុទ្ធទៅវិញដូច្នេះពួកវិខុសដែលមានសល់ស្អាតបរិសុទ្ធទាំងនោះតែតំណគ្នារត់រកទីពឹងនៅតាមព្រៃភ្នំក្រំថ្មអស់ទៅហើយទៅព្រះមហារាជសម្បត្តិមិត្តទាំង16ប្រការនេះអត់មានការទោសភ័យយន្តរាយអ្វីដល់ព្រះអង្គសោះឡើយសូមមហារាជកុំទ្រង់ពើព្រះហឫទ័យអើយអលនញាមនស្ដាប់ជាទីគ្រប់ប្រាប់បានខ្ញុំថាថ្ងៃយើងមានជំងឺដូចជាច្រើនតលៀបពណ៌យើងអីចឹងមែនបាទគឺខ្មែរចូលចិត្តតែគិតថាខ្លួនឯងនឹងវាសុខព្រឹកអត់ចោះសន្មតថាបាទសរសេរខុសនិយាយខុសឬគិតខុសហើយតើមានអ្នកណាហ៊ានចង្អុលប្រាប់ថាខុសនឹងក៏នឹងខឹងឈួលឡើងភ្លាមគឺមានមានអ្នកខ្លាំងណាស់ទាំងដល់ដឹងថាខ្លួនមិនអាចចេះដឹងបានគ្រប់មុខនោះឡើយក៏ដោយខ្ញុំមិនចង់លើកយកអ្នកដតីមកធ្វើជាឧទាហរណ៍ក្នុងអំណះអំណាងមួយនេះរបស់ខ្ញុំនោះទេគឺសំលើកយកខ្លួនខ្ញុំផ្ទាល់នឹងតែម្ដងបាទថ្ងៃមុនខ្ញុំបានអានសម្បត្តិរបស់លោកគឹមចន្ទវងហើយឃើញមានសរសេរខុសអក្សរាវិរុទ្ធខ្ញុំក៏ប្រាប់ទៅថាបើជាសម្បត្តិផ្លូវការជាឯកសារគួរតែផ្ទៀងផ្ទាត់ព្រោះបារាំងអាមេរិកអង់គ្លេសគេប្រកាន់រឿងបែបនេះណាស់ខ្ញុំឃើញមានយើងច្រើនអ្នកអ្នកខ្លះជា PhD ជាវិស្វករជាអ្នកច្បាប់សរសេរណាស់ទៅសភាអាមេរិកក្តីសរសេរសម្បត្តិទៅប្រធានាធិបតីត្រាំក្តីគឺប្រើពាក្យខុសគោឬសរសេរមិនត្រូវវេយ្យាករណ៍ខ្ញុំក៏ចង់ទឿនថាឯកសារសំខាន់សំខាន់សរសេរឲ្យហើយត្រូវផ្ទៀងផ្ទាត់ឡើងវិញត្រូវឲ្យអ្នកដទៃគេជួយអានស្ទួនឲ្យផងព្រោះបើសរសេរខុសហើយវាធ្វើឲ្យឯកសារហ្នឹងខូចតម្លៃទៅបន្តិចប្រកបណាស់គ្មានអ្នកណាចង់ឲ្យខុសនោះទេហើយជាពិសេសគឺមិនចង់ត្រូវអ្នកណាគេរិះគន់គេពិទានគេចាប់កំហុសថាខ្លួនសរសេរខុសនោះដែរបាទលោកគឹមចន្ទវងលោកមិនខឹងខ្ញុំទេមានតែសុំឲ្យខ្ញុំនឹងជួយកែសម្រួលណាបើសិនជាខ្ញុំមានពេលលោកក៏អាយុច្រើនណាស់ហើយនឹងម្យ៉ាងហើយលោកសុខភាពក៏មានល្អទៀតបាទឈឺសួតឈឺអីនឹងចិត្តនឹងស្លាប់ចិត្តនឹងរស់ត្រូវធ្វើគីម៉ូទេរ៉ាពីហើយក៏ចាញ់ស្នាមសក់ក្បាលរស់អស់ទៅងោលទៅហើយកំហុសភាគច្រើនគឺថៃពូគឺវាយអង្គុលីលេខុសបាទចំណែកខ្លួនខ្ញុំខ្ញុំសរសេរសម្បត្តិក៏ច្រើនខុសដូចតែគេដូចតែឯងហ្នឹងព្រោះសរសេររួចភាគច្រើនគឺខ្ជិលអានឡើងវិញសរសេររួចមិនតឹងទេចុចប៊ូតុងសិនផ្ញើចេញទៅហើយពេលខ្លះយកមកអានឡើងវិញទៅឃើញថាសរសេរខុសអក្សរាវិរុទ្ធឬក៏ខុសសេចក្តីឬក៏ភ្លេចបាត់មកគ្រាអីទៅជ្រុះបាត់បាទវាជ្រុលក្បាលក៏ពើអស់ទៅហើយខ្ញុំថានឹងមិនលើកឧទាហរណ៍អ្នកណាមកទេក៏បានជាលើកលោកគឹមចន្ទវងដែរមែនទេចង់និយាយពីខ្លួនខ្ញុំបាទខ្ញុំមានបញ្ហារឿងចាំចាប់កំហុសអ្នកដទៃទាំងនៅពេលដែលធ្វើការបាក់កក30ឆ្នាំរហូតមកធ្វើការនៅ RFA 10ឆ្នាំទៀតក៏មានតែមនុស្សគេស្អប់គេថាខ្ញុំនឹងចូលចិត្តចាប់កំហុសទាំងតែខ្លួនឯងនឹងក៏ខុសដូចតែគេដូចតែឯងមានទៅមិនដែរខុសឯណាតែចំណុចសំខាន់វានៅត្រង់ការដែលខ្ញុំចាំចាប់កំហុសអ្នកដទៃព្រោះយើងត្រូវយកអ្វីដែលយើងសរសេរទៅបោះពុម្ពបង្ហោះលើអ៊ីនធឺណិតកាលណាយើងបោះពុម្ពចេញមកគេឃើញថាវាគួរតែត្រឹមត្រូវបាទហើយកាលណាទៅសេកខុសទៅវាទៅអាក្រក់ពេកហើយជាពិសេស website របស់ខាងរិទ្ធការទៀតផងទោះជានៅលើ website របស់វិទ្យុខ្មែរពិភពលោកខ្ញុំសូមជម្រាបថាតាមរឿងខាងណាមិនចង់ឲ្យខុសទេតែក៏នៅតែមានខុសព្រោះជាកំហុសរបស់កូនចៅដែលខ្ញុំជួលឲ្យគេមកធ្វើការហ្នឹងតែជាកំហុសរបស់ខ្ញុំឈ្មោះនឹងឈ្មោះរបស់ខ្ញុំ
យើងមិនធ្វើឲ្យខ្ញុំខ្មាស់អីខ្លាំងណាស់ណានោះទេខ្ញុំទទួលបានបើខឹងក៏ខឹងខ្លួនឯងដែលមិនដាល់ឲ្យមានកំហុសដែលអាចជៀសវាងបានលេចចេញមកអង់គ្លេសគេថា to err is human តែធ្វើកំហុសនឹងវាជាគុណវិបត្តិរបស់មនុស្សបាទបានតែថាមានតែគ្រឿងយន្តទេដែលវាមិនខុសតែមនុស្ស human គឺនៅតែខុសអញ្ចឹងបាទយើងបិទផ្សាយប្រចាំថ្ងៃវិទ្យុខ្មែរពិភពលោកដូចខ្ញុំជម្រាបខ្ញុំឲ្យកូនក្មេងនៅក្នុងស្រុកជាអ្នកធ្វើដូច្នេះអាចមានកំហុសរឿងប្រើពាក្យប្រើឃ្លាខ្លះសរសេរឈ្មោះខុសដាក់ថ្ងៃខែខុសខ្លះបើឃើញក៏សូមជួយឲ្យសញ្ញាមកយើងខ្ញុំផងយើងខ្ញុំនឹងកែតម្រូវតែខ្ញុំថាខ្មែរមានជំនឿគឺខ្ញុំសង្កលលើខ្លួនឯងថានៅតែក្តៅក្រហាយនៅតែឆេះដុំប្រសើរកំហុសអ្នកខ្លះខ្ញុំប្រាប់ថាសរសេរខុសហើយគេក៏មិនថាអីទេព្រោះអាចដឹងខ្លួនថាខុសមែនតែជាងកាលថ្ងៃក្រោយគេក៏សងសឹកវិញគឺគេចាំចាប់កំហុសខ្ញុំថាខុសនេះខុសនេះដែរបាទខ្ញុំមិនចង់អួតថាខ្ញុំចេះភាសាខ្មែរខ្លាំងខ្លាយណាស់ណានោះទេមែនទេគ្មានតែចេះខ្មោចលោកអីទេបាទប្រើតែវចនានុក្រមដូចតែគ្នានោះមិនមែនថាទទួលមិនបានទេទទួលបានដែរហើយណាព្រោះមិនមែនជារឿងដែលធ្វើឲ្យពិភពនេះរលាយរលត់ទេណាតែថាមនុស្សបែបនេះវាមានជំងឺគួរណិតខ្ញុំនៅវត្ត15ឆ្នាំខ្ញុំចេះបាលីខ្ញុំរៀនសំស្ក្រឹតបាទពី3ឆ្នាំដែរកាលនៅជានិស្សិតនោះបាទយ៉ាងណាក៏ដោយគេហៅមនុស្សប្រភេទខ្ញុំនេះថា small mind ជាមនុស្សចិត្តចង្អៀតគិតតែរឿងតូចតូចចាំញិចពងចៃបាទចាំញិចពងសង្កើចអង់គ្លេសគេថា nitpicker រឿងធំធំសំខាន់សំខាន់មិនចេះគិតទេបាទនេះទៅធ្វើខ្មោចអីបានបានមកពីដូច្នេះហើយបានជាខ្ញុំតែងតែបដិសេធមិនព្រមទទួលយកទូនេទីស្អីអីអីជាមួយនឹងគេនោះឥឡូវនេះជាទីមេត្រីថ្ងៃបុណ្យចូលឆ្នាំខ្មែរឆ្នាំចរសម្ឫទ្ធិស័កនៅសល់4ថ្ងៃទៀតក៏នឹងមកដល់ហើយតែពិធីបុណ្យនៅបរិយអង្គររបស់យើងនៅសល់18ថ្ងៃទៀតគឺនឹងចាប់ធ្វើនៅថ្ងៃទី28-29មេសានៅឯ South Chicken Road ក្រុង Roland រដ្ឋ North Carolina បាទកាលពីម្សិលមិញលោកក្មួយយឹមលឹមលីណូពីប្រទេសបារាំងបានស្នើប្រាក់$50ស្មើនឹង$59មកចូលរួមពិធីបុណ្យចូលឆ្នាំខ្មែរនៅបុរីអង្គររបស់យើងផងបាទសូមអរគុណលោកក្មួយលីណូនឹងគ្រួសារគឺអ្នកស្រីវិសាខាជាភរិយានិងចៅយឹមម៉ាវិនជាកូនប្រុសបាទសូមអរគុណសូមអរគុណដែលជួយមិនបានមកចូលរួមតែក៏ផ្ញើលុយមកជួយបាទហើយម្សិលមិញនេះដែរលោករ៉នរ៉នចាស់នៅ Texas ណាលោកសូមអោយចេញឈ្មោះបាទលោកក៏ប្រាប់ថាសូមចូលធ្វើបុណ្យនៅបរិយអង្គរ100ដុល្លារផងដែរបាទសូមអរគុណលោករ៉នជាពលិកបាទហើយលោករ៉នក៏ប្រាប់ថាសូមជួយវិទ្យុខ្មែរពិភពលោក100ដុល្លារហើយ100ដុល្លារទៀតលោកនឹងផ្ញើមកសូមចូលហ៊ុនលេងឆ្នោតក្នុងលอตเตอรี่ pool ដែលនឹងចាប់ផ្ដើមលេងពីថ្ងៃទី18ខែឧសភាទៅបាទបាទបានជាចាំយូរមិនលេងព្រៀងព្រៀងព្រោះចង់ជូនឱកាសដល់បងប្អូនមិត្តភ័ក្តិដែលប្រាថ្នាចង់ស្វែងសំណាងជាមួយគ្នាឲ្យមានពេលសម្រាប់ចិត្តបាទ100ហ្នឹងយើងទិញបាន4ខែប៉ុន្តែអាចនឹងយូរជាងហ្នឹងបាទព្រោះកាលណាយើងត្រូវឆ្នោតយើងនឹងយកទុកតែក្នុងវិនតូចតូចហ្នឹងយើងទុកពេញតទៀតអញ្ចឹងអាចនឹងលើស4ខែ5ខែ6ខែអញ្ចឹងទៅកាលណាយើងចាប់ផ្ដើមលេងហើយយើងនឹងមានទទួលសមាជិកថ្មីទៀតឡើយបាទត្រូវតែអស់លុយពីក្នុងកេសឬត្រូវតែមេសម្រាប់ថាត្រូវតែចាប់ផ្ដើមថ្មីតែប្រការយ៉ាងណានោះ
มาเยื่อมันสำไรสนาสมแต่งตั้งในเซย์ซุนสุนาเปรียลกุมจันหวงเอาไอรัตวอชิงตันนอร์เรนตันบะกรองเรนตันวัดวอชิงตันเอาเธอจิเมหรือเมียนตัวหนึ่งที่เธอบัญชีเรียนยิมสมาชิกใจเอาสมาชิกตรงอ้อท่านเนี่ยนะคลาสที่สมาชิกกันนะเล่นคลาสอย่างนั้นอย่างเก่าเนี้ยไอเนี่ยได้เชื่อสมาชิกคือเนี่ยเดบันบองพระมาร้อยดอลลาร์ดอลเนสเวย์ซุนสุนนางหรือโลกึมจันวองพยาตัวพีโอบ็อกซ์มือกวนปีร้อยมาไพ่พรำเรนตัน R E N T O N เรนตันวอชิงตัน W A มาให้ซิปโค้ด98057 58057มาแบบพยาชัยเต้าก็ดัชมัวกึมจันวองจังเต้ามาหรือก่อนเนี่ยใจสุนสมนังคือยังนังบางตัวตัวจับปีเป็นไอเหล่านี้เราโหดเราใครพุทธิดับพมุยอสุพีว่าในใจสุนสมนังหนึ่งตีชนาวกรุบตามจำนวนสมาชิกบัตรสันจีเยือนเป็นเหยียบดับเนี่ยคือหนึ่งตีในกามิลเลียนดับสันเล็กหนึ่งพาวเวอร์บอลดับสันเล็กว่าในกามิลเลียนเจนใครสกที่ดับพรมใบพาวเวอร์บอลเจนใครเซาที่ดับพรมบุญอสุพีว่าจะจับรางปีนงเตาเรียงรอสัปดาห์ร้ายในใจสุนสมนางก็หนึ่งชาฟูโตกับปีสันหลักนอตยังมาไทยสันหลักหนึ่งมาเอาสมาชิกต้องอ้อตามระยะอีเมลมาใช้ประควาบัตรเอาชนาทอชนาทอย่างนั้นก็หนึ่งจูนลำดังตามอีเมลว่าไอ้บาสนาเยื่อเตารงวันโตยโตจับปีหมื่นพันดอลลาร์จอมเอาเยื่อหนึ่งด่านของน้องแก่สำหรับติงชนาวด์บนต่อติดอย่างเตรียมตัวมาปีเรื่องนี้ไอ้ห้าบานเชียร์คลับตัวเยื่อหนึ่งมิ้นตัวตัวสมาชิกไม่เราเปลแต่ลุยเงินตอนอ้อปีแก่นุมาดองเจ๊กันสมเชื่อโดนเนี้ยจะรวมเลยไกลโลเตาชนาวด์รงวันทมเดาใจบานคะแนนมันเนี่ยมันเลียนเลยจ้ะมาโยตติงนุ่มติงสมเรียบมเปะติงสุภาพมาได้ใจเคม่งเคม่งดังเอากายสำรามไอสติงเงินใจหรือก่อนโนตามกลุ่มโนสำรามไอตีดไอตีดบ่าฮัลโหลเนี่ยเนี่ยมันสลับอีกที่กระปรับอ่านเป็นอีกเป็นลูกแค่นี้สมเอวังแต่เป็นไหนเรียบเรียบบ่า